មកហាញនៅសមាជិកក្នុងក្រុមរបស់នាងខ្ញុំជាមុនសិននាងខ្ញុំឈ្មោះឆិតវរៈគឺជាប្រធាននៃក្រុម ET15C01 ហើយក្រុមរបស់ខ្ញុំមានសមាជិកដូចជានាងខ្ញុំឈ្មោះថាសុខាម៉ៃជាសមាជិកក្រុមទី1ជាម៉ាត់ឈ្មោះណៃកំសោតជាសមាជិកក្រុមទី1នាងខ្ញុំឈ្មោះនីកំផែងជាសមាជិកនៃក្រុម01នាងខ្ញុំឈ្មោះភីចន្ទាជាសមាជិកនៃក្រុមទី1នាងខ្ញុំឈ្មោះរតនាជាសមាជិកនៃក្រុមទី1នាងខ្ញុំឈ្មោះអ៊ុយកំហាជាក្រុមទី1ចា៎ហើយជាបន្តនាងខ្ញុំក៏សូមឈានចូលទៅដល់ការធ្វើបទបង្ហាញតែម្ដងចា៎ហើយពេលនេះនាងខ្ញុំក៏សូមធ្វើការបង្ហាញអំពីនេតិកាដែលនេតិការបស់ក្រុមនាងខ្ញុំមានចំនួន5ចំណុចចំណុចទី1យើងនិយាយអំពីសម្ភារៈអង្គុយនេតិកាសម្រាប់ដំណើរចំណុចទី2និយាយអំពីរបៀបនៃការដំណើរចំណុចទី3យើងនិយាយអំពីគោលបំណងនៃការដំណើរចំណុចទី4និយាយអំពីសកម្មភាពក្នុងការដំណើរនិងចំណុចចុងក្រោយទី5និយាយអំពីវីដេអូបង្ហាញពីការដំណើរផលិតផលការធ្វើបទបង្ហាញរបស់នាងខ្ញុំក៏ត្រូវបានបញ្ចប់ជាបន្តនាងខ្ញុំក៏សូមប្រកបដោយនាទីជូនដល់សមាជិកក្រុមរបស់នាងខ្ញុំឡើងមកធ្វើការបកស្រាយបន្តសូមអរគុណជំរាបសួរលោកគ្រូនិងសិស្សនិស្សិតទាំងអស់គ្នានាងខ្ញុំឈ្មោះនីកំផែជាសមាជិកនៃក្រុម01ឡើងមកបកស្រាយនៅចំណុចទី1គឺទូរទស្សន៍ការប្រើប្រាស់សម្ភារៈដំណើរចំណុចទី1គឺទូរវិទ្យប្រើសម្រាប់ movie ឬខ្សែនៅពេលនៅមុខជើងប្រាក់ខាងហើយចំណុចទី2គឺពេជ្រភ្លើងប្រើសម្រាប់ត្រួតពិនិត្យថាតើមានចរន្តក្នុងការដកសម្រាប់តចង់ទៀតហើយចំណុចទី3នោះគឺដង្កាត់យើងប្រើសម្រាប់ហូតលួឬខ្សែឬក៏ហូតលួខ្សែឬក៏កាត់ស្រោមអ៊ីនត្រឡងដើម្បីមានភាពងាយស្រួលក្នុងការដំណើរហើយចំណុចទី4នោះគឺខ្សែចម្លងគឺយើងប្រើសម្រាប់ដំណងចរន្តអគ្គិសនីហើយចំណុចទី5គឺនេះតើប្រើសម្រាប់ការពារចរន្តលើសឬក៏កាត់ផ្ដាច់ពេលមានបញ្ហាហើយចំណុចទី6នោះគឺទុយប្រើសម្រាប់ភ្ជាប់ប្រភពទៅនឹងពីពីហើយចំណុចទី7គឺកុងតាក់ជើង3ឬក៏កុងតាក់ចណ្ដើមហើយចំណុចទី9គឺអំពូលប្រើសម្រាប់បំភ្លឺហើយចំណុចទី7គឺក្តារជាន់ដាក់ក្តារជាន់ឬតាក់ប្លូប្រើសម្រាប់ភ្ជាប់ឧបករណ៍ទៅនឹងជាងហើយចំណុចទី10គឺខ្សែរឹតប្រើសម្រាប់រឹតភ្ជាប់ចរន្តទៅនឹងតាក់ប្លូហើយចំណុចទី11ដែលជាចំណុចសំខាន់បញ្ចុងក្រោយគឺជាជើងអំពូលប្រើសម្រាប់ភ្ជាប់ចរន្តទៅនឹងប្រភពដើម្បីឲ្យអំពូលដំណើរការជាចុងក្រោយនេះខ្ញុំសូមបន្តទូរទស្សន៍នេះទៅសមាជិកបន្ទាប់សូមហើយជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកមិនបាក់បាក់គ្នាខ្ញុំជាសមាជិកក្រុមទី1ឈ្មោះពីកណ្ដាលខ្ញុំនៅបកស្រាយចំណុចទី2ដែលនិយម2របៀបនៃការដំឡើងកុងតាក់ជើង3ចំនួន2ដំណើរការដល់អំពូល1ហើយក្នុងការបើកភ្ជាប់វាគឺមានចំនួន2របៀបហើយនេះផងដែរគឺជារបៀបទី1របៀបទី1គ្រាន់តែយើងតាខ្សែខ្សែចូលទៅកាន់ជើងម្ខាងនៃ disconnector បន្តមកទៀតយើងតពីជើងម្ខាងទៀតនៃ disconnector ចូលទៅកាន់ចំណុចកណ្ដាលនៃកុងតាក់ទី1ហើយបន្តមកទៀតយើងតពីអត់អស់នៃកុងតាក់ទី1ភ្ជាប់ជាមួយនឹងអត់អស់នៃកុងតាក់ទី2elder នៃកុងតាក់ទី1ភ្ជាប់ទៅនឹង elder នៃកុងតាក់ទី2ហើយបន្តមកទៀតចំណុចកណ្ដាលនៃកុងតាក់ទី2ត្រូវភ្ជាប់ជាមួយនឹងជើងម្ខាងនៃអំពូលហើយជាបន្តទៀតគឺយើងត្រូវភ្ជាប់ខ្សែនៅពីអំពូលជាកាក់ខ្សែហើយនេះផងដែរគឺជារបៀបទី2របៀបទី2ក៏មិនសូវខុសគ្នាពីរបៀបទី1ប្រហែលដែរដែលយើងគ្រាន់តែតខ្សែខ្វែទៅចូលជើងម្ខាងនៃកុងនៃ disconnector បន្តមកទៀតតពីជើងម្ខាងទៀតនៃ disconnector ចូលទៅកាន់ចំណុចកណ្ដាលនៃកុងតាក់ទី1ហើយអស់នៃកុងតាក់ទី1ជាប់ជាមួយ elder នៃកុងតាក់ទី2 elder នៃកុងតាក់ទី1ជាប់នឹងអស់នៃកុងតាក់ទី2ហើយបន្តមកទៀតយើងតពីចំណុចកណ្ដាលនៃកុងតាក់ទី2ចូលទៅកាន់អំពូលហើយបន្តមកទៀតគឺយើងដាក់ខ្សែនៅគឺជាការខ្សែហើយខាងក្រោមនេះគឺជាវីដេអូដែលបង្ហាញអំពីរបៀបនៃការតក្នុងរបៀបទី1សូមរីករាយទស្សនាបន្តទៅខ្សែប៉ាចូល
មួយប្រភេទងាយស្រួល2កាត់បន្ថយភាពភ័យខ្លាច3កាត់បន្ថយគ្រោះថ្នាក់4និងចំណេញពេលវេលាការបកស្រាយរបស់យើងខ្ញុំត្រូវបានបញ្ចប់ជាបន្តពីជំនួសភារកិច្ចនេះឲ្យចំណេញពីក្រុមបន្តដើម្បីរំបាក់ដល់ក្នុងជាទៅដល់ទៅទីរបស់ខ្ញុំគឺបានបែងចែកពីចំណុចទី1ដល់ជាទី1និងចំណុចទី2ខាងបន្តទៀតចំណុចទី1ដល់ជាទី1បើសិនបើយើងកតក្នុងកាក់ជាទីតក្នុងកាក់ជា3ចំនួន2ដំណើរការអំពូល1នៅតាមផ្ទះតាមពីអាហារនៅតាមពីអាហារសាលារៀនមន្ទីរពេទ្យវត្តអារាមឬរោងចក្រវានឹងផ្ដល់ភាពងាយស្រួលដល់យើងកាន់តែច្រើនក្នុងការប្រកបអំពូលភ្លើងជាឧទាហរណ៍ក្នុងផ្ទះបើសិនបើយើងចង់ប្រកបអំពូលភ្លើងដោយជាន់លើប៉ុន្តែយើងនៅជាន់ក្រោមប៉ុន្តែយើងមិនបាច់ធ្វើដំណើរតាមកម្មវិធីឬទៅដល់ទីតាំងដោយកុងតាក់យើងតទៅលើជាន់លើនោះទេយើងគ្រាន់តែចែកកុងតាក់ដែលតទៅជាន់ក្រោមដែលជាប់ទៅនឹងអំពូលតាមរបៀបដល់ឡើងកុងតាក់ទី3ទី2ដំណើរការអំពូលមួយជាការស្រេចចំណុចទី2កាត់បន្ថយភាពភ័យខ្លាចពីការជួយសម្រួលដល់ប្រជាជនឬក៏អ្នករស់នៅតាមតំបន់តាមទីឋានតាមរោងចក្រនានាវាគឺជួយសម្រួលដល់អ្នករស់នៅក្នុងការជួយកាត់បន្ថយភាពភ័យខ្លាចឬការភាពពង្រឹងការខ្លាចភាពពង្រឹងនិងការបង្កើតសារកសិកម្មផ្សេងៗដោយយើងគ្រាន់តែតកុងតាក់មួយនៅក្នុងច្រកចេញចូលតាមទ្វារវត្តបន្ទប់ឬតាមកន្លែងដែលវាគិតថាយើងគិតថាវាលំហមានសុវត្ថិភាពហើយមួយវិញទៀតយើងតទៅនឹងទីកន្លែងដែលយើងធ្វើការតរៀនអង្គុយចេះបែកក្រៅដំណេកហើយយើងគ្រាន់តែចេះកុងតាក់នៅកន្លែងដែលវាមានសុវត្ថិភាពវានឹងបំភ្លឺទៅកន្លែងដែលយើងចង់ទៅជាការសាច់ហើយជួយកាត់បន្ថយជានៃខ្លាយយើងបានកាន់តែច្រើនបំផុតទូរទស្សន៍របស់ខ្ញុំបានបញ្ចប់សូមបន្តដល់សមាជិករបស់ក្រុមរបស់ខ្ញុំបាទឥឡូវយើងមកមើលដំណាក់កាលនៃការដំឡើងរបស់យើងដំឡើងបាទឌីសុងទ័របាទបន្ទាប់មកយើងដំឡើងបាទកុងតាក់ជើង3ទី1ដែលភ្ជាប់ចូលជើងខំនិងជើងអលអងនៃកុងតាក់ទី1ជើងអលដឺនៃកុងតាក់ទី1បាទចូលជើងអលអងនៃកុងតាក់ទី2និងចូលជើងអលដឺនៃកុងតាក់ទី2បាទនេះជាការដំឡើងបាទជើង
bà công tạ bà tí phí bà rụi rò hỏi và chưa chấp đáឡើងជើងកំពូលចាប់ខ្សែនើតបាទមួយចំហៀងចូលនឹងប្រភពមួយចំហៀងទៀតចេញវាជើងកុងតាក់ទី2បាទបន្ទាប់មកយើងដំឡើងបាទឌុយដើម្បីធ្វើការភ្ជាប់ទៅនឹងបាទព្រីភ្លើងដើម្បីយើងយកបាទប្រភពភ្លើងមកធ្វើការធ្វើតេស្តបាទនៅក្នុងបាទនេះជាការធ្វើតេស្តបាទបន្ទាប់មកយើងបានភ្ជាប់ឌុយហើយធ្វើតេស្តបាទស៊ីគ្វីដែលយើងបានដំឡើងនេះឃើញថាវាដំណើរការបានត្រឹមត្រូវបាទពេលដែលយើងចុចមួយគឺភ្លឺចុចមួយគឺបិទបាទសូមអរគុណហើយជាចុងក្រោយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូក៏ដូចជាអរគុណទៅកាន់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកទាំងអស់គ្នាមកតាមដានទស្សនានៃការធ្វើបទបង្ហាញរបស់ក្រុមនាងខ្ញុំតាំងពីដើមរហូតដល់ចប់ដោយយកចិត្តទុកដាក់ហើយនាងខ្ញុំក៏សូមធ្វើការខន្តីអភ័យ